ទេអូនអើអើហើយមកទៀតប្រែខាងនោះវាអញ្ចឹងទៀតមកអឺពីនេះវៃអឺខ្លាញ់ល្អហ្នឹងដល់ទាញអាចចេញថតអីចាំទុកមើលបងប្អូនចុះនេះនៅនេះបេះឆ្កឹះចេញអស់បេះឆ្កឹះដៃទាញទាញបានច្នាប់នេះដល់ប៉ុណ្ណាតែប៉ុណ្ណឹងឯងប៉ុណ្ណឹងបាយបាយកាត់ទៅហ្នឹងហ្នឹងហើយអញធ្វើគេត្រីនឹងយ៉ាម៉ៃចាញ់
2បានណា3ទៅគ្រាន់តិចអត់ទេជា3វាចេញជាតិសាច់ចិត្តទេបាល់មួយទៀតទេចឹងកាប់ដាច់អត់មើលយកកញ្ឆែងយកនេះមានពងអូនមើលមានពងសពងអូអូវាខោមកបែកពងអូសត្វពងបាទអូនបាទអូនមានដើមអីហ្នឹងអីទៅចាំជ្រក់ថងដាក់អាធុងតកហ្នឹងហ្នឹងហើយធ្វើហើយធ្វើហើយអូនអត់ធ្វើស្អុយហ្នឹងហើយអត់ធ្វើស្អុយទេអត់ស្អុយទេគេខ្ញុំចាប់ចឹងម៉េចនោះម៉េចប្រផាត់មកទីពងអាហ្នឹងស្រោមជូរឆ្អាញ់អូយអើយងោជក់អឺគាត់នេះគេខិចមកស្រែពេញយ៉ាចាក់ទឹកស្រួលជប់នេះដាក់តាមកបិតទៅពឹងណាអត់ពងឯងអត់មែនទេThank you.
ចាត់ពោទៀតអត់ទៀតបែកប្រមាត់បាត់ពួតអាគាត់ទៅវាអាថៃនោះអត់ស្អីណាយ៉ាងណាទុកប្រឡាក់ហ្មងថ្ងៃនេះអូនឹងប្រឡាក់ណាវាពុះវាចេញទៅអូវាប្រឡាក់ហ្មងអ្ហាច្បាញ់ទៅទៅទៅប្រឡាក់អូប្រឡាក់ក៏បានប្រឡាក់ក៏អត់ទេ